សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ផ្ទះអ្នកស្រែថ្ងៃនេះដែរខ្ញុំបាទនឹងសូមណែនាំអ្នកទាំងអស់គ្នាមកទស្សនាវីដេអូក្នុងការជីកដីចិញ្ចឹមត្រីនៅដីខាងក្រៅខ្ញុំបាទនេះខ្ញុំនឹងជីកដីចិញ្ចឹមត្រីក្រហមយើងដឹងហើយព្រោះថានៅផ្ទះយើងមានសួនការជុំចិត្តហើយយើងមានផ្ទះវិស័យនៅនឹងដែរអញ្ចឹងបើយើងមានត្រីក្រហមហើយនឹងមានទឹកតិចទៀតមើលទៅផ្ទះយើងគួរឲ្យទស្សនាមួយកម្រិតទៀតអញ្ចឹងសូមទស្សនាវីដេអូក្នុងការជីកដីចិញ្ចឹមត្រីដូចតទៅបាទត្រីរបស់យើងគឺយើងមានទទឹង1ម៉ែត្រកន្លះនិងមានបណ្ដោយ4ម៉ែត្រ
ត្រីយើងធ្វើយើងដាក់ថង់ខាងហ្នឹងដើម្បីកុំឲ្យវាជ្រាបទៅក្រោមព្រោះដីយើងពីថ្មីបើយើងអត់ដាក់ថង់ទេវាជ្រាបទៅក្រោមហើយយើងបូមទឹកដាក់សិនបន្ទាប់ពីយើងបូមទឹកដាក់ហើយយើងនឹងតាមការនៅជុំវិញអាងយើងដើម្បីលម្អឲ្យអាងយើងមើលទៅស្អាតហើយយើងធ្វើកបោលវាបន្ទាប់ពីធ្វើកបោលកុំឲ្យវាក្តៅទៅត្រីងាប់ដល់ទៀតយើងអាចចិញ្ចឹមត្រីយើងបានហើយបាទសូមទស្សនាបន្តទៅសួស្តីអ្នកទាំងអស់គ្នាឥឡូវនេះអាងចិញ្ចឹមត្រីយើងធ្វើរួចអស់ហើយយើងបូមទឹកដាក់ពេញឥឡូវហើយបន្តមកទៀតយើងនឹងដាក់ត្រីនឹងដាក់ចំណីត្រី